ការរៀបចំភ្នោះបង្កងយើងមិនបាច់ចាំមានទីតាំងឲ្យទូលាយក៏បានបើសិនជាយើងចង្អៀតយើងអាចរកកន្លែងណាមួយដែលសមគួរដែលមានសេតនភាពលោកសមរំនឹងអាចគឺដាក់វាបានយើងកែច្នៃដាក់របៀបនេះទៅបានដូចតែគ្នានេះចឹងទីតាំងតូចល្មមក៏យើងអាចដាក់ខ្ញុំបាននេះបើសិនជាយើងមានជំនាញខាងដែកយើងអាចធ្វើទីថ្នាក់ក៏បានយើងអាចធ្វើទីថ្នាក់ត្រួតនៅ3ជាន់ឬក៏4ជាន់អាស្រ័យទៅលើការជើងគម្រោះយើងដែលយើងអាចត្រួតវាបានយើងធ្វើដាក់ទៅក៏បានដែរវាអត់មានអីចាំបាច់ត្រូវការកន្លែងទូលំទូលាយទេពេកការខ្ញុំមេគឺជាការមួយដែលយើងគួរតែយល់ដឹងទាំងអស់គ្នាឲ្យបានច្បាស់ខ្ញុំក៏ធ្លាប់បរាជ័យក្នុងការធ្វើវាមកឆ្នាំដើមឆ្នាំចុងឆ្នាំ2019ខ្ញុំទើបចាប់ដើមដល់ឥឡូវខ្ញុំរកឃើញខ្ញុំធ្វើបែបនេះវានឹងបានផលដល់តែ 90% ហើយទី1សំខាន់នៅលើទឹកកត្តាទឹករបស់មេដែលយើងត្រូវភ្ញាស់យើងមិនអាចយកទឹកផ្សេងមកដាក់បានទេយើងត្រូវយកទឹកដើមរបស់វាដែលកលែងដែលវារស់នៅបង្កាត់គ្នាជាមួយឈ្មោលហ្នឹងយើងត្រូវបូមច្រោះវាឲ្យស្អាតយើងដាក់កណាត់ស្បៃអីរុំក្បាលទៅពីនខាងមូទ័របូមទៅរួចទៅយើងដាក់ខាងចុកមួយទៀតខាងចុងយកចេញទឹកមួយទៀតហើយយើងបូមដាក់វាមកស្មើនឹង5កន្ត្រកអញ្ចឹងទៅរួចទៅសល់ប្រមាណឯប្រមាណក្រោយពីការដែលយើងប្រើប្រាស់គ្រប់យើងបោះវាចោលចុះចាំយើងចាប់មេយកមកដាក់កន្ត្រករួចប្រាក់ខ្ញុំចេញមកនឹងធានាបានត្រឹម 90% ហើយបើកាលណាយើងប៉ះទឹកថ្មីលាយទឹកថ្មីចូលចំពោះបង្កងអាយុកាលដែលវាពងចាប់ពី3 4 5សប្តាហ៍ហើយវាអត់មានបញ្ហាប្រមាណនៃជាតិពិសេសធ្វើទុកបង្កងទៅពេលដែលជិតចាប់ដើមពងបានមួយសប្តាហ៍ឬក៏បានត្រឹម5ថ្ងៃឬក៏បានត្រឹម10ថ្ងៃពេលហ្នឹងពងវាងាយនឹងជ្រុះពេលណាដែលយើងដាក់ទឹកថ្មីចូលវាប៉ះទឹកថ្មីវានឹងអាចលួយឬក៏អាចជ្រុះពងនឹងអស់អត់មានសល់អានេះគាត់ឲ្យវាគាត់អាចបាត់ពិសោធន៍របស់ខ្ញុំទេចំពោះបងប្អូនដែលគាត់ចេះហើយគាត់អាចជួយរំលែកមកវិញផងបានអញ្ចឹងវីដេអូមួយនេះមានតែប៉ុណ្្នឹងទេយើងនិយាយគ្នាតែប៉ុណ្្នឹងសិនចុះចាំថ្ងៃក្រោយមានអ្វីដែលប្លែកខ្ញុំនឹងអាចចែករំលែកជូនបងប្អូនតទៅទៀត